correctly. Don't. Never. នេះខ្ញុំពងទៅចងរបាត់ព្រៃមកតាមមកបាក់ចាំជនមើលនៅក្នុងព្រៃអសរគវ័ននេះខ្ញុំនេះគឺយកមកយកតាមមក12យកវិញទៅទៅមក1យកចាំទៅវិញនៅកន្លែងគូដាសំខាន់ត្រូវមានកាត់ឈើធ្នូនេះណាមួយបានយកអីមកច្រើនណា